ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាច់ជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងមានប្រធានបទថ្មីមួយដែលតាក់ទងជាមួយនឹងអ្វីដែលយើងគួរធ្វើនៅពេលដែលយើងមានអារម្មណ៍ថាប្រជាម្ចាស់កំពុងតែទាស់ជាមួយនឹងយើងចង់ដឹងថាតើអត្ថបទនេះមានអត្ថន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទាដូចតទៅមានចំណុចដ៏សំខាន់ពីរយ៉ាងដែលលោកអ្នកគួរតែធ្វើនៅពេលដែលលោកអ្នកប្រឈមមុខនឹងបញ្ហាហើយមានអារម្មណ៍ថាប្រជាម្ចាស់កំពុងតែទាស់នឹងលោកអ្នកចំណុចទី1ចូលចែកចាយអំពីអារម្មណ៍របស់លោកអ្នកជាមួយនឹងព្រះអង្គជាដំបូងលោកអ្នកគួរតែនិយាយពីអារម្មណ៍ដែលលោកអ្នកមានឲ្យចំចំទៅកាន់ព្រះជាម្ចាស់យើងអាចមើលការនេះឃើញនៅក្នុងបទគម្ពីរជាពិសេសក្នុងជីវិតស្ដេចដាវីតនិងអ្នកនិពន្ធការគម្ពីរទំនុកដំកើងប្រមាណអ្នកទៀតនៅពេលដែលពួកគាត់មានបញ្ហាឬក៏មានការអអន់ចិត្តនឹងព្រះជាម្ចាស់ពួកគាត់ចែកចាយពីការនោះយ៉ាងសាមញ្ញក្នុងទំនុករបស់ពួកគាត់ទង្វើនេះសូមបញ្ជាក់ឲ្យឃើញថាព្រះជាម្ចាស់អាចទទួលយកនៅអ្វីៗដែលយើងចែកចាយទៅកាន់ទ្រង់ហើយក៏បង្ហាញថាព្រះអង្គពិតជាសពព្រះអតីនឹងសម្ដាប់នៅរាល់អ្វីៗដែលមានក្នុងចិត្តយើងផងដែរហើយតាមរយៈការដែលយើងទូទៅកាន់ទ្រង់បែបនេះនោះព្រះអង្គក៏នឹងបើកសម្ដែងឲ្យយើងឃើញពីទស្សនៈរបស់ទ្រង់ហើយនឹងជួយឲ្យយើងយល់អំពីព្រះគុណរបស់ទ្រង់ដែលមានចំពោះយើងការចែកចាយដោយចិត្តស្មោះត្រង់ចំពោះព្រះជាម្ចាស់គឺជាការដ៏សំខាន់ណាស់ពេលដែលយើងប្រឈមមុខជាមួយនឹងបញ្ហារីឯចំណុចទី2វិញចូលសង្ឃឹមគិតលើសេចក្តីសន្យារបស់ព្រះអង្គចំណុចទី2យើងត្រូវតែចំណាយពេលសេចក្តីគិតលើសេចក្តីសន្យារបស់ព្រះជាម្ចាស់ព្រះបន្ទូលបានចែងថាព្រះអង្គដែលមិនបានសំចៃទុកសូម្បីតែព្រះរាជបុត្រារបស់ព្រះអង្គដែលព្រះអង្គបានបញ្ជូនមកសម្រាប់យើងទាំងអស់គ្នាតើព្រះអង្គនឹងប្រោសប្រទានអ្វីៗទាំងអស់ដល់យើងជាមួយនឹងព្រះរាជបុត្រាដែរឬទេជាមួយគ្នានេះដែរចូលគិតអំពីសេចក្តីសន្យាដែលមានចែងក្នុងកាន់គម្ពីររ៉ូមជំពូកទី8ខទី31ដែលព្រះជាម្ចាស់មានប្រាប់បន្ទូលថាបើព្រះជាម្ចាស់នៅខាងយើងតើអ្នកណាទាស់ជាមួយនឹងយើងបានបើទោះបីជាយើងមានអារម្មណ៍ថាព្រះជាម្ចាស់កំពុងតែទាស់ជាមួយនឹងយើងក៏អារម្មណ៍ដូចនោះវាមិនមែនជាការពិតនោះទេដាច់ខាតយើងត្រូវតែរំលឹកខ្លួនឯងអំពីសេចក្តីសន្យាដែលព្រះអង្គមានសម្រាប់យើងនៅក្នុងព្រះគម្ពីរនិងពីរបៀបដែលទ្រង់នៅខាងយើងតាមរយៈព្រះរាជបុត្រាទ្រង់ផ្ទាល់និងរបៀបដែលព្រះរាជបុត្រាទ្រង់សង្គ្រោះយើងអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ plovpit នីតិ plovpit នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតមាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដោយមើលឃើញព្រោះទ្រង់យើងគួរនឹងសំរាប់ទ្រង់